បាទជម្រាបសួរក៏ដូចជាសួស្តីអ្នកសិក្សាទាំងអស់គ្នាបាទថ្ងៃនេះដែរគឺយើងមកជួបបន្តគ្នាទៀតបន្តទៀតតាក់ទងទៅនឹងមេរៀនបន្ទុកនឹងដែនអគ្គិសនីរូបវិទ្យាថ្នាក់ទី11ជំពូកទី4បាទមេរៀនទី1មកចូលដល់លំហាត់លេខ16គឺនិយាយតាក់ទងទៅនឹងបន្ទុកអគ្គិសនីមួយមានតម្លៃ10សេគុណដល់8គូឡុំស្ថិតនៅត្រង់ចំណុច A 1សង់ទីម៉ែត្រក៏ណែវា2សង់ទីម៉ែត្រនិង1សង់ទីម៉ែត្រអញ្ចឹងមានន័យថានេះអាប់ស៊ីសអានេះ E E អានេះថាអានេះ EX អានេះ Y និយាយអញ្ចឹងទៅនៅក្នុងប្រព័ន្ធកូអរឌីណេតរបស់យើងអញ្ចឹងកគូសគំនូសតាង vector ដែនត្រង់ចំណុច M ដែលមានតម្លៃរបស់វាគឺ5សង់ទីម៉ែត្រហើយ5សង់ទីម៉ែត្រនេះថាអានេះ x 5 xm 5 y ត្រង់ m 5ដែរបន្ទាប់មកកណនាដែនអគ្គិសនីត្រង់ចំណុច M អញ្ចឹងយើងមកមើលដំណោះស្រាយរបស់គ្នាបាទគឺមើលមើលគូសគំនូសតាងដែន vector ដែនត្រង់ចំណុច M ដែលមានអាប់ស៊ីស5ក៏ណែវា5ដូចគ្នាបាទអញ្ចឹងយើងមានបន្ទុកគុយវាធំជាង0កាលណាធំជាង0វាបង្កើតដែនចាក់ផ្ចិតអញ្ចឹងនៅត្រង់ចំណុចនេះចាក់ផ្ចិតមកត្រង់ចំណុចនេះអញ្ចឹងពី A ទៅ M គឺជាប្រវែងក្នុងកូអរឌីណេតមានអាប់ស៊ីសរបស់យើងគឺ2អណេ1ត្រង់ចំណុច A ដល់ពេលត្រង់ចំណុច M 5 5អញ្ចឹងយើងបានគូពី A ទៅ M មកបាទអញ្ចឹងអ្វីដែលយើងគណនាគឺ E ស្មើការតម្លៃទីខាតគុយត្រង់ចំណុច A នៅលើ AM លើកជាការ៉េប៉ុន្តែអ្វីយើងត្រូវដឹងគឺប្រវែង AM អាហ្នឹងគឺជាប្រវែងមួយចំណុចទៅមួយចំណុចទេបាទយើងហៅចម្ងាយនឹងប្រវែងមួយចំណុចទៅមួយចំណុចនៅក្នុងកូអរឌីណេតរបស់យើងបាទអញ្ចឹងយើងមើលតិចមកគណនាអាំងតង់ស៊ីតេឬក៏ពាក្យថាអាំងតង់ស៊ីតេហ្នឹងគឺបញ្ជាក់វាស្មើជាមួយនឹងតម្លៃឬក៏ model បាទគឺតម្លៃរបស់ដែនហ្នឹងឯងអឺស្មើការ 9.9 គុណ10សេគុណ9គុយតម្លៃខាត់គុយនៅលើ AM ការ៉េបាទនេះ AM យើងពាក់រើសក៏បានដែររើសពី A ទៅ M ស្មើអាចង់ដកអគុលលើកជាការ៉េអាចង់ដកអគុលលើកជាការ៉េបាទអញ្ចឹងនៅពេលយើងគណនាមកវាស្មើប៉ុណ្ណឹងប៉ុន្តែយើងបែកវាបាទបែកវាមកគឺប៉ុណ្ណឹងដែរតាមពិតទៅអានេះយើងចង់គណនាធ្វើរបៀបផ្សេងទៅរបៀបនេះក៏បានសំខាន់មកតែយើងយល់ពីប្រវែងមួយចំណុចទៅមួយចំណុចគណនាឲ្យចាំបាយខ្នាតក៏អត់ខុសដែរបញ្ចេញពីរើសឲ្យចាំបាយខ្នាតបាទតែបើបញ្ចេញពីរើសក៏វាការ៉េដែរបាទបញ្ចេញកើតបាទអញ្ចឹងយើងគណនាដែនវាមកចំនួនចូលមកគឺឃើញ3.6គុណ10សេគុណ4វ៉ុលក្នុងម៉ែត្របាទដែនមានខ្នាត2ដែរបាទអញ្ចឹងយើងដាក់ខ្នាតមួយណាក៏បានដែរប៉ុន្តែឲ្យតែត្រូវបាទឲ្យតែត្រូវអញ្ចឹងការគណនាលំហាត់របស់យើងគឺមានតែប៉ុណ្្នឹងឯង